ទូរទស្សនិកជនជាទីមេត្រីបាទក្រោមការឧបត្ថម្ភបាទថវិកាបាទពីភ្នាក់ងារស្វីសសម្រាប់ការអភិវឌ្ឍនិងសហប្រតិបត្តិការនោះក៏ឃើញថានៅព្រឹកថ្ងៃទី20ខែកក្កដាឆ្នាំ2020នេះបាទក្រសួងការងារក៏បានប្រកាសដាក់ឲ្យដំណើរការនៅកម្មវិធីអភិវឌ្ឍជំនាញ SDP ដំណាក់កាលទី2ដែលមានទឹកប្រាក់ដល់សរុបចំនួន8,300,000 francs សម្រាប់ផែនការអភិវឌ្ឍរយៈពេល4ឆ្នាំគិតពីក្នុងឆ្នាំ2020ទៅទល់នឹងក្នុងឆ្នាំ2024ខាងមុខឯកឧត្តមបណ្ឌិតពេជ្រសុផនរដ្ឋលេខាធិការប្រចាំការនៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅក្នុងកម្មវិធីប្រកាសដាក់ឲ្យដំណើរការកម្មវិធីអភិវឌ្ឍជំនាញបានមានប្រសាសន៍ថាបន្ទាប់ពីដំណាក់កាលទី1បានគាំទ្រយុវជនងាយរងគ្រោះឲ្យមានឱកាសរកប្រាក់ចំណូលនិងឱកាសការងារព្រមទាំងបានចូលរួមចំណែកលើកកម្ពស់ការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនៅវិជ្ជាជីវៈធីវេតក្នុងនោះបានមើលឃើញថាអ្នកទទួលផលសរុបចំនួន4376នាក់និងអ្នកបានបញ្ចប់ការសិក្សាមានចំនួនជិត4000នាក់ដូច្នេះមុខសញ្ញាទាំងឡាយគឺយុវជនយុវនារីដែរឬក៏ដែលយើងថាងាយរងគ្រោះក៏ដូចជាអ្នកដែលមានជំនាញទាបធ្វើការក៏ដោយនៅក្នុងទីផ្សារមានជំនាញទាបបាទដូច្នេះអាចចូលនៅក្នុងនឹងគឺឡើងរហូតដល់ដំណាក់កាលទី2 11,600 ថ្លៃអ្នកទន្ទឹមនឹងក៏គម្រោងនេះគឺអភិវឌ្ឍដល់គ្រូបច្ចេកទេសមន្ត្រីដែលធ្វើការបណ្ដុះបណ្ដាលនឹងគម្រោងនេះគឺគាំទ្រនៅកម្មវិធីកំណែទម្រង់របស់ TVET នៅស្រុកខ្មែរយើងដែលសម្ដេចដែលចូលតែងតែគិតគូរថាឲ្យគ្រប់គ្នាទាំងអស់ឲ្យតែមានឆន្ទៈគឺត្រូវឲ្យឱកាសគេដើម្បីរួមចំណែកក្នុងការអភិវឌ្ឍខ្លួនយើងបានបង្កើតនៅមជ្ឈមណ្ឌលធ្វើតេស្តបាទព្រោះយើងមានស្តង់ដារផងយើងថាអ្នកណាចេះសមត្ថភាពប៉ុណ្ណាអាចទទួលនៅវិជ្ជាបានបាក់កម្រិតណាដូច្នេះអ្នកទាំងអស់នោះដែលអត់មានស្អីសោះបាននឹងកំពុងត្រូវក្នុងគម្រោងនេះយកទៅឲ្យធ្វើតេស្តបើខ្ញុំមិនច្រឡំទេដូចជាជាង1000នាក់ឯងលោកស្រីណារីយ៉ាអុបតិចើអនុប្រធានកិច្ចការសហប្រតិបត្តិការនៃទីភ្នាក់ងារស្វីសសម្រាប់ការអភិវឌ្ឍនិងកិច្ចសហប្រតិបត្តិការបានដឹងថាក៏បំណងរួមនៃកម្មវិធីដើម្បីបង្កើតឱកាសការងារសមរម្យនិងប្រាក់ចំណូលដល់យុវជនងាយរងគ្រោះនិងបុគ្គលិកដែលមានជំនាញទាបលទ្ធផលរំពឹងទុកសំខាន់ៗចំនួន2រួមមានប្រព័ន្ធអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈនៅកម្ពុជានិងបានទៅគាំទ្រឲ្យកាន់តែមានប្រសិទ្ធភាពជាងមុននៅក្នុងខេត្តគោលដៅនិងយុវជនងាយរងគ្រោះនិងបុគ្គលិកដែលមានជំនាញទាបនិងបង្កើនលទ្ធភាពឱកាសការងារនិងប្រាក់ចំណូលសមរម្យតាមរយៈការផ្ដល់ជំនាញបច្ចេកទេសនិងជំនាញទន់និងជំនាញសហគ្រិនភាពបញ្ហារឿង COVID តាមពិតយើងធ្លាប់ប្រឈមនៅក្នុងដំណាក់កាលប្រមាណខែចុងក្រោយនេះនៃដំណាក់កាលទី1ដោយសារតែអញ្ចឹងហើយបានជាដំណាក់កាលទី2យើងទទួលស្គាល់នៅការថាបញ្ហាប្រឈមហើយយើងនឹងព្យាយាមដោះស្រាយតាមដំណាក់កាលផ្សេងៗក្នុងនោះក៏ដូចជាយើងបានបង្កើតនៅគេហៅថាកម្មវិធីតាក់ទងការរៀនប្រព័ន្ធតាមអនឡាញដើម្បីជួយបំពេញបន្ថែមទៅលើកូនសិស្សដើម្បីធានានៅភាពបន្តនៃសកម្មភាពហ្នឹងហើយក៏យើងឃើញថាតាក់ទងបញ្ហាបច្ចុប្បន្ននេះអាតាក់ទងរឿងហ្នឹងក៏វាជាឱកាសដើម្បីធ្វើម៉េចជាជំរុញក្នុងការវិវត្តនៃបច្ចេកទេសនៃការបង្រៀនរបស់យើងធ្វើម៉េចឲ្យស្ថានភាពវាដំណើរការទៅល្អប្រសើរកុំឲ្យវាមានភាពបញ្ហា gap បាទកម្មវិធីអភិវឌ្ឍជំនាញត្រូវបានរៀបចំជា4សមាសភាគដូចជាការអភិវឌ្ឍគ្រឹះស្ថានបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈទីពិសោធន៍នវានុវត្តន៍បណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈការបណ្ដុះបណ្ដាលសម្រាប់យុវជនងាយរងគ្រោះនៅបដិសន្តារកិច្ចកម្ពុជាអ្នកទទួលផលសរុបប្រមាណ 12,000 នាក់ដែលភាគច្រើនមកពីខេត្តព្រះវិហារខេត្តស្ទឹងត្រែងខេត្តក្រចេះខេត្តមណ្ឌលគិរីនិងខេត្តរតនគិរីនឹងទទួលផលដោយផ្ទាល់និងដោយប្រយោលតាមរយៈការអន្តរាគមន៍បណ្ដុះបណ្ដាលជំនាញក្នុងដំណាក់កាលទី2